អញ្ចឹងនេះលើកតោះអញ្ចឹងខេតណាដែលខុសពីភ្នំពេញខេត10ដុល្លារអញ្ចឹងបានទេថាខេតដែលបញ្ចូលនេះយើងដាក់សញ្ញាឧទានពីមុខបងកញ្ចក់មកមើលក្រាគេសិនណានេះឆ្នប់ណត់លុបចោលមកបាទ if i មិញប្រវីនស្មើនឹងប៉េប៉េថាវិញបើកបិទបងកញ្ចក់វាមកក្រុមទៀតមកហើយដាក់ឧទានពីមុខដកគ្លីកឲ្យស្រួលមើលឃើញមើលតាន់នេះនេះបើប្រូវីនស្មើភ្នំពេញយើងថែមសញ្ញាឧទានពីមុខបានណាបើប្រូវីនខុសពីភ្នំពេញឬក៏គេអាចប្រើស្ទាយគេមួយក៏បានដែរនេះសញ្ញាខុសពីតាន់នេះបើខេតខុសពីភ្នំពេញស្អាន2ហ្នឹងកសេចេះបានន័យថាខុសពីរៀងឯមុនហើយដែរក៏អត់មិនចាំអត់នេះ slide នេះនេះ slide នេះ copy ប៉ុន្តែអាហ្នឹងគេហៅថាមិនមែនជាប្រភេទ logical error ឬក៏ not ទេតើសេអញ្ចឹងក៏បានតើសេអញ្ចឹងក៏បានអាសញ្ញាឧទានពីមុខនេះបានត្រូវមួយរបស់យើងនេះn o n 3ហ្នឹងគឺប្រើអញ្ចឹងបងនេះអញ្ចឹងរ៉ានមកពេលពេល no bonus s o 10 ដុល្លារ sim តកៅ10ដុល្លារពេពេអត់ខែដូចអីខុសពីពេពេគឺចូលលក្ខខណ្ឌនឹងទាំងអស់ប្រសិនបើខេតខុសពីភ្នំពេញ alert 10ដុល្លារបាទបាទលីវអត់ខ្វល់ដូចអីវាដាក់លក្ខខណ្ឌតែមួយអខុសពីភ្នំពេញគឺកោតនឹងដំណើរការទាំងអស់បានទេអកតរងមួយទៀតបង